ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាមកទៀតហើយបងប្អូនថ្ងៃនេះថាព្រឹកឡើងពីញ៉ាំម៉ែកូនបងប្អូនបងប្អូនឃើញក្បាលវីដេអូហើយមើលនឹងដូចសេះបងប្អូនអើយនេះហើយបងប្អូនព្រឹកឡើងគឺពីញ៉ាំម៉ែកូន3នាក់នឹងកាមេរ៉ាមែនក៏នាំគ្នាកាន់ជិលមករូបផ្សិតច្បើងម្ដងទៀតបងប្អូនអើយនិយាយថាមោជើងនេះក៏រៀងក្រែលដែរបងប្អូនហើយល្អល្អមែនទែនបងប្អូនអើយហើយថាពីអ្នកមេកូននេះគឺកកោកកាយពីនេះឯងបងប្អូនកាលមុនខ្ញុំធ្លាប់ធ្វើយកផ្សិតនេះធ្វើគោឡើងភ្នំហូបម្ដងបងប្អូនតែឥឡូវនេះខ្ញុំយកមកធ្វើឆាហូបម្ដងនៅនេះធ្វើមុខម្ហូបមកឆាបងប្អូនឆាជាមួយនឹងសាច់គោយើងម្ដងបងប្អូនហើយផ្សិតនេះបើសិនតែបងប្អូនយកទៅខ្ចប់ត្រីបងប្អូនខ្ញប់ត្រីដាក់លីគ្រឿងលីអុយណាណាបងប្អូនដាក់ដូចថាមានប្រហុកកូនត្រីកូនអុយចេះហើយយកទៅប្រឡាក់គ្រឿងប្រឡាក់អីហើយយកទៅអាំងខ្ចប់ជាមួយលើកចេកបងប្អូនអើយមិនដឹងទីឆ្ងាញ់បដាទេបងប្អូននៅហើយបងប្អូនមកថាឆាអុយធ្វើឆាហើយនឹងធ្វើគោឡើងភ្នំយើងដាក់ក្រៀមក្រៀមទៅវាឆ្ងាញ់មានរសជាតិឆ្ងាញ់មែនទែនហើយបើវាឆាវិញចេញទឹកផ្សិតនេះមកបងប្អូនអើយនិយាយថាកាន់តែឆ្ងាញ់ទៀតបងប្អូននេះគួយដកបងប្អូនអើយរនៀលនៅក្នុងច្បើងនៅនេះឯងបងប្អូនអើយនេះបើកចុះបើកលើបងប្អូនយើងយកតាណាដែលប្រលុចេញអាថ្មីថ្មីអាខ្ចីខ្ចីល្អល្អណាបងប្អូនយកបានយកអាខ្មៅខ្មៅទេយើងយកអាសសនេះអាខ្មៅខ្មៅដែលខ្ញុំវេកឃើញនេះបងប្អូននេះលក្ខណៈថាដុសវិញហើយលក្ខណៈថាវាបើថានេះចេះវាចូលលក្ខណៈលលួយលលួយបងប្អូនក្រហមក្រហមនេះទៅខ្មៅខ្មៅវាថាយូរទៅវាដែលទៅជាខូចវិញបងប្អូនវាឡើងពើសម្បល់ខ្មៅបែបនេះនេះមកចិត្តដៃខ្ញុំកន្លែងខ្ញុំដកនេះបងប្អូនតែយើងយកតាអាសសដូចខ្ញុំដកអញ្ចេះបងប្អូនថ្មីថ្មីប្រឡូកថ្មីថ្មីអញ្ចេះបងប្អូនហើយយកទៅឆាទៅបងប្អូននិយាយថារសជាតិគឺអោយ10លើ10ហ្មងអោយអ៊ុយយកអោយអ៊ុយទៀតហើយណាយបងប្អូនអើយនិយាយថាបងប្អូនខ្ញុំវិញគឺភ្នាក់ចិនគាត់យកទៅអាំងជាមួយនឹងអំបិលម្រេចទឹកប្រឡាក់អំបិលម្រេចទឹកម៉េចទេហើយក៏យកទៅអាំងជាមួយស្លឹកចេកគេថាអូឆ្ងាញ់គេថាធ្វើចុះឆ្ងាញ់ទៀតតែខ្ញុំអត់ដែរបានធ្វើចុះហូបទេនេះបងប្អូននេះនិយាយថាខ្ចីខ្ចីល្អខ្លាំងមែនទេបងប្អូនហើយច្រើនហើយច្រើនទៀតណាបងប្អូនប្លុះប្លុះហឺម៉ូលហូតចឹងណាបងប្អូនណាយបងប្អូនហើយតែមកខ្ញុំមកដល់ផ្ទះបងប្អូនហើយខ្ញុំចាប់ដើមធ្វើការចាក់លៀងតែខ្ញុំបានតែចាក់ទឹកឲ្យមើលទេលៀងខ្ញុំអង្គុយលៀងសិនអូយយូបងប្អូនលៀងអត់សូវលឿនប្រហែលទេយើងកោះលងសោះភើហើយបន្តមកទៀតយើងធ្វើការលៀងសាច់គោរបស់យើងបងប្អូនធ្វើការលៀងសាច់គោហើយយកសាច់គោនេះទៅច្រាំហើយសាច់គោនេះខ្ញុំទិញមកមើលបងប្អូនហើយខ្ញុំលលេទុកពាក្យកដាធ្វើទៅពាក្យកដាបានហើយបងប្អូនហើយបន្តមកទៀតនេះយើងធ្វើគ្រឿងយើងបានស្រោចរួចរាល់អស់ហើយបងប្អូននេះមានដូចជាសិតច្បើងរបស់យើងមិញណាហើយសាច់គោយើងច្រាំតែមកទៀតខ្ញុំដាក់លីជាមួយនឹងពោតរបស់យើងបងប្អូននេះដាក់លីមួយពោតនេះគឺកាន់តែឆ្ងាញ់បងប្អូនអើយតាមពីទឹកពោតក៏ចាញ់ទឹកផ្សិតក៏ចាញ់ហើយចូលគ្នាអូយឆ្ងាញ់ណាស់បងប្អូនតែមកនេះមានខ្ទឹមសហើយនឹងម្ទេសយើងហើយតែមកទៀតយើងធ្វើការចាប់ដើមស្លបងប្អូននេះហើយខ្ញុំមកដាក់ខ្លាញ់នេះបងប្អូនខ្ញុំប្រើបឿខ្ញុំដាក់បឿខ្ញុំអានេះវិញណាបងប្អូនបឿនេះទៅពេលយើងយកទៅឆាទៅវាឈ្ងុយបងប្អូនឈ្ងុយឆ្ងាញ់មែនទែនហើយវាជួយជាតិស្លយើងពេលយើងហូបទៅឈ្ងុយបឿបឿបឿបងប្អូនហើយវាតែមកទៀតយើងធ្វើការដាក់ខ្ទឹមសរបស់យើងហើយកកោចុះកកោឡើងឲ្យក្រហមទៅយើងធ្វើការដាក់ស្ករក្រហមបងប្អូននេះយើងចាប់ផ្ដើមដាក់ស្ករក្រហមមកចុងស្លាបព្រាមកបងប្អូនហើយផ្សិតដែលយើងបានមកពីព្រៃខ្ញុំតែងតរពីព្រៃអីបានមកចេះបងប្អូនភិកចន់ខ្ញុំស្លជាមួយនឹងផ្សិតក្រហមយើងល្អបងប្អូនហើយវាតែមកទៀតយើងធ្វើការចាក់ទឹកត្រី2ស្លាបព្រាចេះបងប្អូននេះទឹកត្រីដាក់ទៅ2ស្លាបព្រាទេហើយរឿងកូចេះមកហើយពួកអីទឹកត្រីនេះដាក់2ស្លាបព្រាដែរសារទឹកត្រីនេះបងប្អូនវាមានរសជាតិដិតតែបងប្អូន
ហើយយើងកុំសូវដាក់ចោលដាក់ពីស្លាប់ព្រារៀងស្បុយស្បុយទៅដាក់ពីស្លាប់ព្រាទៅហឹបទៀតមកយើងធ្វើការកោពេលទីកោយើងលាងឆ្អិនហើយយើងធ្វើការដាក់ប៊ីចេងដាក់រ៉ូឌីយើងបន្តិចណាហើយបងប្អូនហើយបន្តមកទៀតយើងធ្វើការដាក់ប្រេងខ្យងបន្តិចទៀតមកហើយបន្តមកទៀតទឹកស៊ីអ៊ីវរបស់យើងហើយយើងធ្វើការកោត្រឡប់ចុះត្រឡប់ឡើងបងប្អូនកោត្រឡប់ចុះត្រឡប់ឡើងមកហើយបន្តមកពេលទីកោយើងរៀងឆ្អិនហើយយើងធ្វើការដាក់ពោតយើងចូលចេះមកបងប្អូនពោតយើងដាក់មុនផ្សិតទៅដោយសារពោតវារឹងអញ្ចឹងបើដាក់ពោតឲ្យឆ្អិនសិនបន្តមកចាំយើងធ្វើការនេះបងប្អូនធ្វើការដាក់ផ្សិតជីវើរបស់យើងចូលបងប្អូនខ្ញុំនិយាយគេថ្មីទេខ្ញុំស្រឡាញ់រូបរាងទាំងកូនផ្សិតនេះទៀតនេះពីខ្យូតឬខ្យូតខ្យូតឲ្យឆ្ងាញ់ទៀតបងប្អូនមើលរូបរាងគេឡើងខ្យូតស្លប់បងប្អូនតមកទៀតយើងធ្វើការដាក់ម្ទេសរោយមកបងប្អូននេះយើងដាក់ម្ទេសរោយយើងបងប្អូនអើយនិយាយពីថាមកយើងបងប្អូនហូបបាយទាំងអស់គ្នាដាក់មាត់ពីរមាត់ទៅបងប្អូនអើយនិយាយពីថាលើយបងប្អូននេះធ្វើវីដេអូនេះមកពី10ជាងហើយណាបងប្អូនតាមបានហូបបាយនេះបងប្អូនមើលសម្រស់មីគ្នាយ៉ាងនេះផងមើលសម្រស់គេនេះបណ្ដាលកអើយសម្រស់គេនឹងស្រស់ស្អាតប្រំប្រៃមែនទែនបងប្អូនហើយតែមកទៀតយើងធ្វើការដួសដាក់ចានយើងហូបមួយមាត់ពីរមាត់ទៅបងប្អូនអើយឆ្ងាញ់យូឆ្ងាញ់នេះបងប្អូនដាក់មួយមាត់ពីរមាត់ទៅបងប្អូនមានអីទេនេះមានតែប៉ុណ្្នេះឯងព្រឹកឡើងមានតែប៉ុណ្្នេះឯងបងប្អូនមានព្រឹកឡើងទេគឺថ្ងៃត្រង់ហើយព្រឹកឡើងយ៉ាងម៉េចនឹងហើយបងប្អូនអើយនិយាយថាបាយអស់ក្រែលដែលណាបងប្អូនដួសចុះដួសឡើងដួសចុះដួសឡើងនៅនេះឯងបងប្អូននិយាយថារសជាតិឆ្ងាញ់មែនទែនហើយបើបានយើងហត់នេះបងប្អូននេះទឹកនេះបងប្អូននិយាយថាឆ្ងាញ់បើទឹកចាញ់ពីផ្សិតទេណាបងប្អូនបានដាក់ស្លទឹកចូលទឹកជាចូលទេណាទឹកនេះទឹកចាញ់ពីផ្សិតចាំបាច់ដាក់ទឹកទេទៅពេលយើងស្លទៅទឹកផ្សិតនឹងចាញ់មកហើយលាយចូលជាមួយគ្រឿងយើងដែលយើងដាក់ចូលបងប្អូនអើយនិយាយថាឆ្ងាញ់យូរឆ្ងាញ់ដាក់បាយអស់នឹងចេះទឹកចានណាបងប្អូននឹងហើយបងប្អូនមានអីទេមានតែប៉ុណ្ណេះឯងបងប្អូនអរគុណច្រើនដែលបានទស្សនាវីដេអូនាងខ្ញុំអរគុណច្រើនហើយជូនពរឲ្យបងប្អូនទាំងគ្នាសុខសប្បាយរកស៊ីមានបានទាំងអស់គ្នាគៀបជុំបិណ្ឌឲ្យបងប្អូនជូនពរបងប្អូន